ក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំវិសាមញ្ញលើកទី1ដើម្បីត្រួតពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រាងចំណូលនិងចំណាយឆ្នាំ2025របស់រដ្ឋបាលខេត្តនាព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2024ក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំវិសាមញ្ញលើកទី1អាណត្តិទី4ដំបូងរបស់ខ្លួនក្រុមអធិបតីភាពឯកឧត្តមឡុងធៀមប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំនិងឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តកិច្ចប្រជុំនេះធ្វើឡើងនៅសាលប្រជុំកសាលាខេត្តត្បូងឃ្មុំក៏មានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តនាយករដ្ឋបាលនាយកទីចាត់ការប្រធានច្រកចិញ្ចូវនៃសាលាខេត្តនិងប្រធានអនុប្រធានមន្ទីរអង្គភាពពាក់ព័ន្ធជុំវិញកិច្ចប្រជុំវិសាមញ្ញលើកទី1នេះបានអនុម័តលើរបៀបវារៈមួយចំនួនរួមមាន1ពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រាងស្តីពីការរៀបចំគម្រោងចំណូលថវិការបស់រដ្ឋបាលខេត្តសម្រាប់ឆ្នាំ2025 2ពិនិត្យពិភាក្សានិងអនុម័តសេចក្តីព្រាងស្តីពីការរៀបគម្រោងចំណាយថវិការបស់រដ្ឋបាលខេត្តសម្រាប់ឆ្នាំ2025និង3ពិនិត្យពិភាក្សាអនុម័តលើសេចក្តីព្រាងសេចក្តីសម្រេចស្តីពីការរៀបចំបែងចែកតួនាទីភារកិច្ចនិងរបៀបរបបការងារជូនគណៈអភិបាលខេត្តត្បូងឃ្មុំមានប្រសាសន៍នាឱកាសនោះឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថាយោងតាមការចាំបាច់របស់គណៈអភិបាលខេត្តត្បូងឃ្មុំបានស្នើដល់ក្រុមប្រឹក្សារៀបចំកិច្ចប្រជុំនេះឡើងដើម្បីពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រាងស្តីពីការរៀបចំគម្រោងចំណូលនិងចំណាយថវិការបស់រដ្ឋបាលខេត្តសម្រាប់ឆ្នាំ2025និងធ្វើការបែងចែកតួនាទីភារកិច្ចនិងរបៀបរបបធ្វើការងាររបស់គណៈអភិបាលខេត្តត្បូងឃ្មុំដោយការដាក់ជូនក្រុមប្រឹក្សាខេត្តពិនិត្យនិងអនុម័តសេចក្តីព្រាងនេះធ្វើឡើងស្របតាមច្បាប់បទដ្ឋានគតិយុត្តនិងដើម្បីឲ្យគណៈអភិបាលមានតួនាទីភារកិច្ចចូលរួមក្នុងការអនុវត្តការងារការអភិវឌ្ឍខេត្តឲ្យមានភាពរីកចម្រើនថ្លែងក្នុងឱកាសនោះឯកឧត្តមឡុងធៀមប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបានធ្វើការថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់និងមន្ត្រីរាជការដែលបានរួមសហការគ្នាដើម្បីធានានូវសុវត្ថិភាពសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងអនុវត្តបានល្អលើគោលនយោបាយភូមិឃុំមានសុវត្ថិភាពឯកឧត្តមបានបញ្ជាក់ថាដើម្បីធានាសម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍន៍សំខាន់ដែលមានចែងក្នុងរបៀបវារៈគោលនយោបាយនៅក្នុងឆ្នាំដំបូងនៃរដ្ឋាភិបាលនីតិកាលទី7ក្នុងឆ្នាំ2024រាជរដ្ឋាភិបាលត្រូវបង្កើនការវិនិយោគនិងបង្កើនតម្លៃបន្ថែមលើមូលដ្ឋានកំណើនសេដ្ឋកិច្ចដែលមានស្រាប់និងជំរុញឲ្យមានការវិនិយោគទៅលើប្រភពថ្មីនៃកំណើនដែលមានសក្តានុពលសេដ្ឋកិច្ចសំដៅលើការអភិវឌ្ឍខេត្តលើគ្រប់ហេដ្ឋារចនាសម្ព័ន្ធសមស្របជាខេត្តគោលដៅទេសចរវប្បធម៌ធម្មជាតិប្រវត្តិសាស្ត្រកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។